ជាងខ្ញុំបានធ្វើការប្រកបត្រីនៅសហរដ្ឋអាមេរិកគឺយើងបានdelay ការងារច្រើនដែលយើងអត់បានផ្អាកការងារច្រើនការងារដែលនៅប្រទេសខ្មែរយើងគឺយើងអត់បានសម្រាប់យើងអត់បានធ្វើដូច្នេះហើយពេលដែលយើងមកដល់ស្រុកខ្មែរព្រៀងយើងត្រូវតែបន្តសម្រាប់ការងារដែលយើងត្រូវធ្វើពេលដែលយើងនៅសហរដ្ឋអាមេរិកចា៎ហើយតាំងពីចូលសិល្បៈមកដែរទៅសម្ដែងនៅក្រៅប្រទេសហ្នឹងបាទប្រទេសណាការដែលយើងចូលសិល្បៈមកគឺយើងបានសម្ដែងនៅក្រៅប្រទេសដូចជាអាចជាខ្ញុំអត់ចាំច្បាស់ណាហើយទៅជាប្រទេសជប៉ុនកូរ៉េថៃក៏កម្ពុជាក៏ហើយនៅសហរដ្ឋអាមេរិកអូចាចាហើយចំពោះទាំងអស់ដែលយើងធ្លាប់ទៅតាប្រទេសមួយណាដែលយើងទទួលបានការគ្រប់គ្រងច្រើនជាងគេសម្រាប់ការគ្រប់គ្រងហ្នឹងគឺបងប្អូនខ្មែរយើងដែលស្ថិតនៅប្រទេសមួយៗគឺគាត់មានសិលការឆ្លងយើងខ្លាំងទាំងអស់គឺគាត់ស្វាគមន៍យើងយ៉ាងរាក់ទាក់ដល់យើងមានភាព